ល្បិចទី29លួចឆ្លងឆេងឆាងឬលួចឆ្មក់តាមរឿងនិទានប្រវត្តិសាស្ត្រចិនមួយនិទានថាសង់ស្ពានយោលជាចំហលួចឆ្លងឆេងឆាងជាសង្កាត់ឆេងឆាងជាឈ្មោះទីកន្លែងមួយការបញ្យល់គឺនៅពេលដែលគូប្រយុទ្ធកំពុងប្រឈមដាក់គ្នាក៏បង្កើតគោលដៅផ្សេងដើម្បីបង្វែរការចាប់អារម្មណ៍របស់សត្រូវដែលឡែកបានលួចរៀបចំគម្រោងវាយលុកដោយសង្កាត់នឹងដោយមកចាត់ជាទីបំផុតវិធីនេះហៅថាការវាយសម្រុកដែលស្មានមិនដល់គឺជាមធ្យោបាយក្នុងការប្រើល្បិចកលបាននិយាយតាមក្បួនយុទ្ធសាស្ត្រនេះជាវិធីសាស្ត្រមួយដើម្បីយកឈ្នះអ្នកនៅពីមុខទប់សត្រូវតបបង្កប់ឆ្មក់ពីចំហៀងវាយសត្រូវដែលកំពុងខ្វះការប្រុងប្រយ័ត្នលួចឆ្លងឆេងឆាងនិយាយឲ្យងាយស្ដាប់គឺលួចឆ្មក់របៀបលួចឆ្មក់មានច្រើនបែបច្រើនស្ថានណាស់នៅពេលយកលួចវាយឆ្មក់ជំរំសត្រូវក៏បានតបបង្កប់វាស្ទាក់ផ្លូវក៏បានក៏ប៉ុន្តែបើការលួចឆ្លងបែរជាត្រូវសង់ជាចំហវិញគឺពិតជាលំបាកស្មុគស្មាញហើយការឆ្លងកាត់កាន់តែមានភាពបត់បែនប្រយោជន៍របស់វានៅត្រង់បំវែកដានរបស់សត្រូវគោលបំណងនៅត្រង់ធ្វើឲ្យសត្រូវបន្ថយការប្រុងប្រយ័ត្នទាំងការវាយលុកនិងការការពារវិធីនេះហៅថាជៀសធ្ងន់យកស្រាលឬក៏សត្រូវច្រើនកិច្ចសត្រូវតិចវៃលោកសុងជឿនិយាយថាមេដឹកនាំត្រូវតែមានឧបាយកលអាចតែអាចបង្ហាញថាมันអាចប្រើតែអាចបង្ហាញថាมันប្រើចិត្តបង្ហាញឲ្យឃើញថាឆ្ងាយឆ្ងាយបង្ហាញឲ្យឃើញថាចិត្តបើសត្រូវចង់បានផលប្រយោជន៍ត្រូវតែទិញទឹកចិត្តបើសភាពការចលាចលត្រូវតែឆ្លៀតដណ្ដើមបើសត្រូវរឹងមាំត្រូវតែប្រុងប្រយ័ត្នបើសត្រូវខ្លាំងត្រូវតែជៀសវាងបានបញ្ជាក់ហើយថាដើម្បីបន្ថយគ្រោះថ្នាក់ចំពោះខ្លួនចាំបាច់ត្រូវកំសោយកម្លាំងរបស់សត្រូវជាមុនសង់ជាចំហគឺជាមធ្យោបាយដើម្បីកំសោយកម្លាំងរបស់សត្រូវលួចឆ្លងគឺជាដំណាក់កាលនៃការវាយលុកដូច្នេះការសង់ជាចំហគឺជាមាគ៌ាមូលដ្ឋានសម្រាប់ក្រាលផ្លូវជោគជ័យឲ្យដល់ការលួចឆ្លងនេះឯងតើអ្វីទៅដែលហៅថាសង់ស្ពានយោជាចំហស្ពានយោគឺប្រើខ្សែច្រវាក់និងតភ្ជាប់គ្នាដោយបន្ទះក្តារក្រាលធ្វើជាផ្លូវដើម្បីឆ្លងកាត់ភាគច្រើនគឺសង់នៅកន្លែងលំបាកឬគ្រោះថ្នាក់បំផុតជួនកាលសាងសង់ពីលើជ្រលងដងអូរជួនកាលសង់ឆ្លងពីភ្នំមួយទៅភ្នំមួយឬក៏កាត់ពីជ្រោះជ្រៅទៅជ្រោះជ្រៅមួយទៀតសំណង់បែបនេះច្រើនមាននៅតំបន់សៀតំបន់ឈួនតំបន់ផនតំបន់លីងទីនោះគឺព្រៃក្រាស់ភ្នំខ្ពស់ជ្រោះជ្រៅសត្វហើររំលងសឹងមិនរួចសត្វព្រៃខ្លាចនឹងវាឡើងនិយាយឲ្យខ្លីគឺជាកន្លែងដែលលំបាកហើយគ្រោះថ្នាក់ចំណែកឆេងឆាងគឺជាឈ្មោះរបស់ទីកន្លែងមួយនៅភ្នំប៉ាជីនៅក្នុងខេត្តសានស៊ីនៅបច្ចុប្បន្ននេះនៅទីនោះមានរឿងនិទានប្រវត្តិសាស្ត្រគួរឲ្យជក់ចិត្តមួយរឿងនោះគឺកើតឡើងនៅក្នុងសម័យទើបចាប់ផ្ដើមនៃរជ្ជកាលហាននិទានថាហានស៊ីងសង់ស្ពានយោជាចំហលួចឆ្លងឆេងឆាងជាសម្ងាត់រឿងនោះគឺក្រោយពីលីបានរំដោះខ្លួនផុតពីការឡោមព័ទ្ធរបស់សៀងយីបានដឹកនាំកូនចៅរត់ផុតពីខេត្តស៊ីឈួនចាងលៀងកំពូលរបស់របស់លាវប៉ាងរត់បណ្ដាបានដុតចោលបណ្ដានៅស្ពានយោលនិងស្ពានទាំងអស់ការពៀកកំឲកងតបសៀងយីដេញតាមសម្លាប់បានដែលឡែកក៏បង្ហាញពីបំណងលែងត្រឡប់ក្រោយវិញដែររហូតតតាហានស៊ីងត្រូវតែងតាំងជាមេតបទើបចាប់ផ្ដើមប្រមូលតបសំសំស្បៀងវឹកហាត់អស់ការជាច្រើនឆ្នាំទើបរៀបចំផែនការការវាយបកទៅវិញមុនវាយបកបានចាត់តាំងកងតបរាប់រយនាក់ទៅជួសជុលស្ពាននិងស្ពានយោលទាំងនោះឡើងវិញដែលមានចេតនាធ្វើឲ្យតាហានរបស់សៀងយីមានការយល់ច្រឡំបន្ទាប់មកក៏លួចដឹកនាំតបជាសម្ងាត់វាយលុកតាមច្រកដល់តូចជើងអៀតនៃឆឹងឆាងជាទីដែលសត្រូវនឹកស្មានមិនដល់នឹងខ្វះការប្រុងប្រយ័ត្នដោយប្រើវិធីវាយលុករហ័សដោយរន្ទះវះមេឃ
កំទេចកងល្បាតទាំងអស់របស់សត្រូវក្នុងមួយប្រពេចភ្នែកហើយរោលទៅមុខមិនឈប់ឈរដេញតរតែសៀងយីតលទីអស់ផ្លូវឆាកប្រយុទ្ធចុងក្រោយភ្នំនៅលើភ្នំជីលីបានបង្ខំសៀងយីឲ្យតរទីហើយធ្វើអត្តឃាតនៅទន្លេខ្មៅតែម្ដងនៅសម័យសាមកុកលីម៉ឹងក៏ធ្លាប់ប្រើល្បិចនេះដែរក្រោយពីលីវប៉ៃខ្ចីតំបន់ជីងចៅហើយក្រាញញាមមិនព្រមសងវិញសុនឈៀងពិតជាមិនអស់ចិត្តពីរឿងនេះតរទៅសោះជានិច្ចការគិតចង់ដណ្ដើមយកតំបន់នេះមកវិញពេលនោះមេតបដែរប្រចាំការតាមព្រំដែនគឺគួនអ៊ីនឆាងជាប្អូនរបស់លីវប៉ៃក្នុងគម្រោងដណ្ដើមជីងចៅមកវិញនេះសុនឈៀងបានប្រកល់ភារកិច្ចនេះទៅឲ្យមេតបលីម៉ឹងលីម៉ឹងទទួលព័ត៌មានថាមេតបគួនអ៊ីស្រាប់តែបង្កើនការការពារយ៉ាងតឹងរឹងតាមបណ្ដោយមាត់ទន្លេបានរៀបចំដាក់ជើងទម្រកំភ្លើងធំនិងបង្កើតកម្លាំងទ័ពយ៉ាងសន្ធឹកសន្ធាប់ឃើញសភាពបែបនេះលីម៉ឹងក៏ពុតជាឈឺហើយសុំលាលែងពីមុខតំណែងរួចតែងតាំងមេតបថ្មីដែលមានវ័យក្មេងឈ្មោះថាលូស៊ីនឡើងជំនួសចំណែកខ្លួនថយមកនៅពីខាងក្រោយឆាកនិងបញ្ជាពីខាងក្រោយខ្នងទៅវិញការផ្លាស់ប្ដូរមេតបនេះបានលឺដល់មេតបគួនអ៊ីគេពិតជាត្រូវបញ្ឆោតពេលនោះគួនអ៊ីដែលមានចរិតអំនួតអួតអាងពិតជារីកថ្លើមយល់ថាក្មេងសាក្រោយឈាមរាវដូចជាលូស៊ីននេះពិតជាមិនបានការគ្មានអ្វីគួរឲ្យបារម្ភនោះទេគេក៏ដកកងទ័ពមួយចំនួនធំចេញទៅភៀកខាងជើងដើម្បីធ្វើការវាយលុកក្រុងលាវឈិនរបស់ឆាវឆាវលីម៉ឹងមើលឃើញថាឱកាសមកដល់ហើយក៏ជ្រើសរើសកងទ័ពជើងទឹកចំណានចំណានមួយចំនួនឲ្យលាក់ខ្លួននៅក្នុងឃ្លុបទូកមួយជំហៀងទៀតស្លៀកសពាក់ខៀវខ្លែងជាអ្នកជំនួញហើយចេញដំណើរទៅតំបន់ជីងចៅតែម្ដងក្នុងដំណើរជាអ្នកជំនួញពួកគេបានបន្លំភ្នែកផុតពីការឆែកឆេរត្រួតពិនិត្យឆ្លៀតឱកាសនោះក៏វាយកទីតាំងជើងត្រកំភ្លើងធំរួចសម្រុកសម្ដៅជំរំធំតែម្ដងទីបំផុតក៏ដណ្ដើមយកខេត្តជីងចៅបានមកវិញដោយងាយចំណែកគួនអ៊ីនឆាងត្រូវបង្ខំឲ្យតរច្រកនៅក្រោមការវាយផ្ទប់ចំនួន2លើកមិនអាចក្រាញដានៀលថាមិនប្រកោជីវិតចេញមកនោះទេនៅរាជការសុងតឆេងក៏ធ្លាប់ប្រើល្បិចនេះដូចគ្នានឹងការសម្ដែងនៅក្នុងរឿងកូនអញ្ចឹងដែរគឺវាបានវាយកភ្នំខុនលុនដោយងាយស្រួលប្រវត្តិពិតឆ្នាំទី4នៃជំនាន់ស្ដេចសុងយិនជុងគ្រិស្តសករាជ1052ភៀកកងត្បូងនគរបានបះបោរព្រះអង្គក៏ចេញរាជបញ្ជាឲ្យតិចឆេងទៅបង្ក្រាបវិន័យកងទ័ពរបស់តិចឆេងម៉ឺងម៉ាត់នឹងតាំងតែងបំផុតដំណើរទៅតាមផ្លូវសូម្បីតែឈើមួយដើមឬម្ទេសមួយផ្លែក៏មិនដែលប៉ះពាល់របស់វិជារាជដែរធ្វើដំណើរដល់តំបន់ពីងចៅខេត្តខ្វាងស៊ីសប្តាហ៍ថ្ងៃវិជារាជនៅទីនោះសាទរពួកគេណាស់កងទ័ពទាំងអស់ធ្លាប់បរាជ័យក្រោមដៃពួកបះបោរជាច្រើនលើកមកហើយចំណែកមេតបចាងជុងនឹងជាជាងក៏បានស្លាប់ក្នុងការប្រយុទ្ធដែរពេលនេះគ្រប់គ្នាពិតជារអាដូចឆ្មាធ្លាប់រលាកទឹកដៅឃើញសភាពបែបនេះតែឆេងក៏កោះប្រជុំកងទ័ពទាំងអស់ហើយនិយាយទៅកាន់ពួកគេថាបើគ្មានបញ្ហាហាមចេញប្រយុទ្ធជាមួយសត្រូវដែលចិត្តឯងជាដាច់ខាតធ្វើសង្គ្រាមត្រូវតែមានផែនការល្អិតល្អន់និងច្បាស់លាស់ក្រោយពេលរៀបចំផែនការត្រឹមត្រូវហើយពិតជាឲ្យបងប្អូនចេញប្រយុទ្ធជាមិនខានពេលនោះមានបញ្ជាការមូលដ្ឋានម្នាក់ឈ្មោះឈិនស៊ូគេយាមប្រចាំការនៅច្រកមួយនៃតំបន់នោះប្រឈមមុខនឹងសត្រូវជាយូរយារណាស់មកហើយបានភ្លៀងភ្លាត់ការពិចារណាស្ដាប់តាមសម្ដីរបស់កូនចៅចង់ផ្សំនឹងគ្រោះថ្នាក់ដើម្បីបានគុណសម្បត្តិក៏លួចដឹកនាំតបមួយកងវាយលុកសត្រូវតែត្រូវសត្រូវវាយឲ្យបរាជ័យរត់ផាសក្រញាំបៃខ្ញែកដោយខ្មុំដេញតិចអញ្ចឹងវល់ត្រឡប់មកជំនុំវិញយ៉ាងស្លន់ស្លោឯតែឆេងបានអនុវត្តតាមមីនីឈិនស៊ូហើយនឹងអាយ៉ង
រួមទាំងទាហាន31អ្នកទៀតត្រូវផ្ដន់ទាទោសប្រហារជីវិតចោលទាំងអស់ចាប់តាំងពីពេលនោះមកគ្មាននរណាម្នាក់ហ៊ានធ្វើសកម្មភាពដេញផ្ដាស់ដោយចិត្តឯងទៀតទេក្រោយប្រហារជីវិតឈិនស៊ូតាឆេងក៏ចេញបញ្ជាដល់កងទ័ពគ្រប់មុខព្រួនទាំងអស់ឲ្យពង្រឹងការការពារទ្វេដងតាមទីតាំងរៀងរៀងខ្លួនហើយបញ្ជាឲ្យប្រមូលស្បៀងត្រៀមទុកសម្រាប់រយៈពេល10ថ្ងៃក្រាន់តែចេញបញ្ជានោះភ្លាមក៏ត្រូវចារកម្មរបស់សត្រូវស៊ើបដឹងតបក្បត់ដឹងថាក្នុងរយៈពេលខ្លីនេះតាឆេងពិតជាមិនទាន់មានផែនការចេញប្រយុទ្ធទេពួកក្បត់ក៏បន្តការប្រុងប្រយ័ត្នស្រាប់តែថ្ងៃបន្ទាប់តាឆេងចេញបញ្ជាឲ្យវាសម្រុកជាបន្ទាន់ដឹកនាំតបជួរមុខដោយខ្លួនឯងធ្វើដំណើរយ៉ាងកក្រឹកកក្រែងដល់ជើងភ្នំខុនលុនចូលយ៉ាងគៀកនឹងជំរំតបរបស់សត្រូវថ្ងៃនោះចំថ្ងៃបុណ្យហែអ្នកតាគ្រប់ផ្ទះគ្រប់គេហដ្ឋានរបស់អ្នកស្រុកបានជួគោមដុតជញ្គៀងភ្លឺចិញ្ចាចដើម្បីអបអរពិធីបុណ្យចំណែកតាឆេងក៏ចេញបញ្ជាដល់កងទ័ពទាំងអស់ឲ្យរៀបចំពិធីជប់លៀងយ៉ាងអធិកអធមមេតបនឹងកូនទាហានទាំងអស់ត្រូវអញ្ជើញចូលរួមគ្រប់គ្រប់គ្នាមុនចាប់ផ្ដើមពិធីតាឆេងបានប្រកាសជាមុនថាយប់ទី1អញ្ជើញមេបញ្ជាការថ្នាក់ខ្ពស់ឲ្យចូលរួមយប់ទី2អញ្ជើញមេបញ្ជាការថ្នាក់កណ្ដាលឲ្យចូលរួមយប់ទី3នឹងអញ្ជើញបងប្អូនពលទាហានទាំងអស់ឲ្យចូលរួមយប់ទី1ពេលក្នុងពិធីផឹកស៊ីតាមវិន័យសបាយតាមចិត្តចង់ពិតជារីករាយឥតឧបមាពិធីបានប្រព្រឹត្តតលភ្លឺតាមកម្មវិធីយប់ទី2ដល់វេនមេបញ្ជាការថ្នាក់កណ្ដាលម្ដងផឹកដល់ពាក់កណ្ដាលអាត្រៀតតែឆេងស្រាប់តែក្រោកឈរឡើងហើយនិយាយទៅកាន់ទាំងអស់គ្នាខ្ញុំដូចជាស្រាប់តែមិនស្រួលខ្លួនចង់ទៅសម្រាកមួយភ្លែតចាំស្រួលខ្លួនបន្តិចនឹងត្រឡប់មកកំដរអស់លោកវិញមួយសន្ទុះក្រោយអ្នកខាងក្នុងប្រាប់ថាលោកមិនទាន់ស្រួលខ្លួននៅឡើយសូមឲ្យលោកមេតបរងសុនខូជំនួសមុខស្វាគមន៍បងប្អូនសិនគ្រប់គ្នាក៏បន្តផឹកស៊ីយ៉ាងសប្បាយឆ្កាដៃឆ្កាជើងយប់កាន់តែជ្រៅមែនទែនហើយនៅតែមិនឃើញតាឆេងត្រឡប់មកវិញសោះអ្នកណាក៏មិនហ៊ានចាក់ចេញដែរចាំរហូតតបភ្លឺស្រាប់តែឃើញកូនទាហានមួយរូបរត់មករាយការថាលោកមេតបវាយកភ្នំខុនលូនបានហើយហើយមកអញ្ជើញអស់លោកទៅពិសារអាហារពេលព្រឹកជាមួយគ្នានៅខាងលើលោកនិយាយបែបនេះម្នាក់ៗទៅជាស្រឡាំងកាំងនឹងភ្នាក់ផ្អើលជាមួយគ្នានោះក៏សង្ស័យថាក្រែងជាពាក្យប្រឌិតរបស់សត្រូវតែសេចក្តីរាយការណ៍បានផ្ដល់មកជាបន្តបន្ទាប់ច្បាស់ថាជាការពិតមែនហេតុនេះក៏នាំគ្នាស្រោតដំណើរឡើងទៅលើភ្នំតាមការពិតដំណឹងដតិឆេងកំដរកងទ័ពជប់លៀងដើម្បីអបអរពិធីបុណ្យបានត្រូវពួកចារបរោះចៅព្រៃស៊ើបដឹងនឹងបានរៀបការដល់មេចៅក្បត់គេសប្បាយណាស់ក៏បានរៀបចំពិធីជប់លៀងដល់កូនចៅដែរនឹងត្រូវធាតអាកាសក្នុងប្រមាណថ្ងៃនោះខ្យល់ផងភ្លៀងផងគឺរងាក្រាន់បើបានផឹកកំដៅពោះក៏ល្អម្យ៉ាងដែរឆ្លៀតអាកាសដែរសត្រូវកំពុងធូររលុងនេះតែឆេងក៏ជ្រើសរើសយ៉ាងសម្រិតសម្រាំងមេតបនឹងពលទាហានដែលស្ទាត់ជំនាញនិងក្លាហានលួចវាឆ្មក់ជំរំធំរបស់សត្រូវតែម្ដងដែលហេតុការកើតឡើងទាន់ហន់ពេកពួកក្បត់ចង់ទប់ទល់ក៏ទប់ទល់មិនទាន់ដែរហើយក៏គ្មានលទ្ធភាពនឹងទប់ទល់ដែរខ្លះរត់ខ្លះបោលខ្លះសុំចុះចាញ់ដែលហេតុនេះតែឆេងក៏វាយកបានភ្នំខុនលុនដល់គ្រោះថ្នាក់នេះបានដល់ងាយតែម្ដង